ុះបាទនិងស្មោះស្ម័គ្រជាមួយប្រជាជាតិនិងស្មោះស្ម័គ្រជាមួយប្រជាជនរបស់របរដែលចាប់បានត្រូវបញ្ចូលឃ្លាំងរដ្ឋមិនដែលមកដល់ដៃពួកយើងដែលយើងបថយជីវិតចាប់ពួកអស់នេះទេលោកខុនស្បែកស្វិតតែអ្នកផ្សេងមិនស្បែកស្វិតអញ្ចឹងទេវើយឃើញចេញទៅពេលណាកូនចៅស្លាប់អស់រហូតទើបបញ្ជាឲ្យផាកការងាររាជការអត់នោមសនេហ៍ទូខុនខាន់ឆៃយ៉ាណែដល់គ្មានកំណត់គ្រប់គ្នានៅទីនេះហើយជាអាក្លាហ្វាយហើយចង់ខ្លាចជាអាក្លាណែទីបាទអើយគិតថាចោលទាំងនោះប្រាំងមុនអង្គមគិតថាខ្ញុំមិនជឿរឿងប៉ដិតក៏ហក់ក្មេងនឹងទេអពុកថាយ៉ាបាទហូនអាម៉ាម៉ាហុយហើយគិតចោលខ្លួនយូជាមួយលោកបងប្អូនសូមឲ្យស្លាប់ដោយសារក្រោះកម្មលើខ្ញុំស្ដាយមនុស្សដូចជាលោកនេះណាខ្លាចោលនោះហ៎ទោះខ្លាមួយក្បាលណាក៏ដោយសុទ្ធតែគ្មានតម្លៃសម្រាប់ខ្ញុំ